ជាទស្សនវិជ្ជាជាទីមេត្រីសហរដ្ឋអាមេរិកក្រោយពេលដែលបានដកកងទ័ពចេញពីប្រទេសអាហ្គានីស្ថានហើយនោះនៅពេលនេះរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោកអានតូនីប្លីនខិនបានលើកឡើងថាសហរដ្ឋអាមេរិកមានការជឿជាក់នៅក្នុងការដោះស្រាយវិបត្តិនៅអាហ្គានីស្ថានដោយមានការចូលរួមជាមួយនឹងបណ្ដាប្រទេសដទៃទៀត ការលើកឡើងបែបនេះរបស់លោកអានតូនីប្លីនខិនបានលើកឡើងនៅពេលដែលលោកបានជួបពិភាក្សាជាមួយនឹងប្រទេសចិនរុស្ស៊ីនិងប៉ាគីស្ថានពាក់ព័ន្ធទៅនឹងការធ្វើទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលថ្មីរបស់ក្រុមតាលីបង់ដែលបានដឹកនាំអាហ្គានីស្ថាននៅពេលនេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រដែលបានចេញផ្សាយនៅថ្ងៃទី21ខែកញ្ញាឆ្នាំ2021 រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីប្លែនខិនបានបង្ហាញការជឿជាក់ថាពិភពលោកកំពុងតែរួបរមគ្នានៅក្នុងការដោះស្រាយបញ្ហាជាមួយនឹងក្រុមតាលីបង់បន្ទាប់ពីលោកបានជួបពិភាក្សាគ្នាជាមួយនឹងសមាភិកីប៉ាគីស្ថានចិននិងរុស្ស៊ីដែលមានទំនាក់ទំនងល្អជាមួយនឹងរដ្ឋាភិបាលថ្មីរបស់ប្រទេសអាហ្គានីស្ថាននេះបញ្ជាក់តាមការចេញផ្សាយនៅទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃទី21ខែកញ្ញាឆ្នាំ2021លោកអានតូនីប្លែនខិន
ីប្រទេសប៉ាគីស្ថានដែលជាសម្ព័ន្ធមិត្តដ៏សំខាន់របស់ក្រុមតាលីបង់និងបានជួបពិភាក្សាគ្នាជាមួយនឹងរដ្ឋមន្ត្រីនៃសមាជិកក្រុមប្រឹក្សាសន្តិសុខចំនួន4រូបផ្សេងទៀតដែលរួមមានចិននិងរុស្ស៊ីផងដែរកាលពេលល្ងាចថ្ងៃពុធសប្តាហ៍នេះលោកអានតូនីប្លេនគីងបានគូបញ្ជាក់ប្រាប់ក្រុមអ្នកសារព័ត៌មានថាខ្ញុំគិតថានឹងមានការរួបរួមគ្នាយ៉ាងខ្លាំងដើម្បីរកវិធីសាស្ត្រដោះស្រាយនិងសម្រេចគោលបំណងរួមដែលប្រកបទៅដោយសន្តិភាពនិងស្ថិរភាពក្រុមតាលីបង់បាននិយាយថាពួកគេស្វែងរកភាពស្របច្បាប់ហើយពួកគេក៏ស្វែងរកការគ្រប់គ្រងពីសហគមន៍អន្តរជាតិផងដែរទំនាក់ទំនងដែលពួកគេអាចមានជាមួយនឹងសហគមន៍អន្តរជាតិគឺនឹងត្រូវកំណត់តាមរយៈសកម្មភាពដែលពួកគេធ្វើផងដែរគូបញ្ជាក់ផងដែរថាប្រទេសប៉ាគីស្ថានបានអំពាវនាវឲ្យមានការចូលរួមជាមួយនឹងក្រុមតាលីបង់និងមិនបង្កក់ទ្រព្យសម្បត្តិរបស់ប្រទេសអាហ្វហ្គានីស្ថានព្រោះវានឹងនាំឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចនិងជីវភាពរស់នៅនៃប្រជាជនក្រីក្ររាប់លានអ្នកបើទោះបីជាយ៉ាងណាប្រទេសជាប់ព្រំដែនអាហ្វហ្គានីស្ថានមួយនេះក៏ធ្លាប់បានប្រកាសផងដែរថាខ្លួនមិនមានការប្រញាប់ប្រញាល់នៅក្នុងការទទួលស្គាល់រដ្ឋាភិបាលថ្មីរបស់ក្រុមតាលីបង់នោះទេកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ